بسم الله الرحمن الرحيم. الحمد لله رب العالمين، والصلاة والسلام على أشرف الأنبياء والمرسلين، نبينا محمد وعلى آله وأصحابه ومن تبعهم بإحسان إلى يوم الدين، أما بعد. السلام عليكم ورحمة الله تعالى وبركاته. បងប្អូនអ៊ីស្លាមទាំងអស់ជាទីស្រឡាញ់ថ្ងៃនេះយើងចូលដល់មាសអាឡាស់នាយអំពីក្រិតក្រមច្បាប់ដែលពាក់ព័ន្ធទៅលើបុគ្គលដែលអត់ទាន់មុជទឹកសម្អាតខ្លួនសម្រាប់ការមុជទឹកបាយប់របស់គាត់ចង់និយាយថាគាត់បាយប់ត្រូវមុជទឹកប៉ុន្តែគាត់អត់ទាន់បានមុជទឹកសម្អាតខ្លួនថាតើហុកកុំពាក់ព័ន្ធនឹងគាត់នឹងគេហាមគាត់លើគាត់ទៅលើចំណុចណាខ្លះទី1ក្នុងករណីគាត់អត់ទាន់មុជទឹកសម្អាតខ្លួនគឺហុកុំមិនអនុញ្ញាតឲ្យអង្គុយក្នុងម៉ាស៊ីនទេប៉ុន្តែគាត់អាចដើរឆ្លងកាត់បានដោយយោងតាមបន្ទូលរបស់អល់ឡោះស៊ុបហានតាឡាជាម្ចាស់បានបញ្ជាក់ថាបិស្មិលឡាហ៍រ៉ហ្មានឺរ៉ាហ៊ីមវ៉ាឡាយូនូបានអ៊ីឡាអាប៊ីរីសាប៊ីលិនហតតាតាតាស៊ីលូហើយសម្រាប់អ្នកដែលមានយូនូបនោះគឺមិនអនុញ្ញាតឲ្យទៅសម្បិះយ៉ាងទេមានន័យមិនអាចសម្បិះយ៉ាងបានទេតែអាចឆ្លងកាត់ម៉ាស៊ីនកន្លែងសម្បិះយ៉ាងបានលុះត្រាតែគាត់មុជទឹកសម្អាតខ្លួននឹងនេះជាបំរាមសម្រាប់អ្នកដែលមានយូនុបតែការលើកឡើងរបស់អ៊ូឡាម៉ានៅក្នុងឯកសារនេះគាត់បានបង្ហាញថាបើសិនជាគាត់មិនទាន់បានមុជទឹកតែគាត់បានយកទឹកសម្បិះយ៉ាងគឺគាត់អាចអង្គុយក្នុងម៉ាស៊ីនបានតែសារអីគាត់ថាវាមានការបញ្ជាក់អំពីបណ្ដាសាហាបរបស់រ៉ាស៊ូលុលឡោះសាឡាមនៅជំនាន់នប៊ីយើងមូហាម៉ាត់សាឡាមផងដែរអំពីការបង្ហាញការយកទឹកសម្បិះយ៉ាងអាចអង្គុយក្នុងម៉ាស៊ីនបានសម្រាប់អ្នកដែលមានយូនុបប៉ុន្តែទឹកសម្បិះយ៉ាងនេះមិនអាចយកទឹកសម្បិះយ៉ាងបានទេព្រោះយកទឹកសម្បិះយ៉ាងសោះលុះត្រាតែគាត់មុជទឹកបាយប់មុជទឹកយូនុបរបស់គាត់សិនការពន្យល់របស់អ៊ូឡាម៉ាបានលើកឡើងថាដោយសារការយកទឹកសម្បិះយ៉ាងនេះវាអាចកាត់បន្ថយមានន័យថាកាត់បន្ថយរបស់គេហៅថាហាដេសតូចចឹងហាដេសតូចដែលច្បាប់ហាមពេញលេងរបស់វានោះកាលណាយកទៅសម្បិះយ៉ាងវាថយចង់និយាយថាវាសំដៅទៅលើថាមិនបាបកម្មពេញនេះវាថយមកវិញថយកម្រិតដែលច្បាប់អនុញ្ញាតនេះជាការបញ្យលរបស់គាត់ហើយការយកទឹកសម្បិះយ៉ាងនេះវាជាផ្នែកមួយនៃការស្ថិតនៅក្នុងការជំរះសម្អាតចឹងបានជាអ៊ូឡាម៉ាលើកឡើងថាប្រសិនបើយកទឹកសម្បិះយ៉ាងសម្រាប់អ្នកដែលមានយូនុបហើយអត់ទាន់មុជទឹកនេះគឺអាចអង្គុយក្នុងមួយសិតបានតែជាការប្រសើរការមុជទឹកយូនុបគឺវាមានរយៈពេលខ្លីណាស់បន្តិចប្រើពេលវេលាតិចអត់មានអីត្រូវពិបាកទេគាត់បីតែមុជទឹកឲ្យស្អាតមុននឹងយើងចូលទៅផ្ទះរបស់អល់ឡោះហ៊ូស្បានឲ្យជាម្ចាស់អានេះគឺជាលក្ខណៈប្រសើរបំផុតព្រោះពេលដែលយើងចូលទៅក្នុងផ្ទះរបស់អល់ឡោះយើងត្រូវការសូត្រយើងត្រូវកូរអានយើងត្រូវការសិកៀតអីផ្សេងផ្សេងទៀតណាការអីផ្សេងផ្សេងទៀតអញ្ចឹងនេះគឺជាការល្អបំផុតនេះជាការល្អបំផុតគួរតែមុជទឹកសម្អាតឲ្យហើយចាំចូលទៅក្នុងម៉ាស៊ីនចំណុចទី2គឺច្បាប់មិនអនុញ្ញាតឲ្យបុគ្គលដែលមិនទាន់មុជទឹកវាយប់នេះមុជទឹកយ៉ាងណាបាននេះប៉ះកូរអានទេប៉ះប៉ុលមុសហាប់ទេដោយសារគាត់នៅមិនទាន់ចេះស្អាតនៅឡើយដោយយោងទៅតាមបន្ទូលរបស់អល់ឡោះស៊ុបហានតាឡាជាម្ចាស់ថាបិស្មិលឡាហ៍រ៉ហ្មានឺរ៉ហ៊ីមឡាយាមស៊ូហ៊ូអ៊ីលលមុតាហ៊ីរ៊ូនមុតាហ៊ីរ៊ូនមានន័យថាកូរអាននេះមិនអាច
អនុញ្ញាតឲ្យប៉ះវាបានទេវាលើកលែងតែបុគ្គលនោះជាអ្នកដែលជ្រះស្អាតអានឹងចាំប៉ះកូរ៉ាននឹងយោងតាមប្រសាសន៍របស់នប៊ីយើងមូហាម៉ាត់ដុនសសឡាមដែលលោកបានមានប្រសាសន៍ផងដែរថាឡាយមសុលមុសហ្វាអ៊ីលឡាតាអ៊ីលឡាតាហ៊ីរុនមានន័យថាមិនអាចប៉ះពាល់មុសហ្វាបានទេលើកលែងតែជាអ្នកដែលជ្រះស្អាតណាជាអ្នកជ្រះស្អាតអញ្ចឹងក្នុងលក្ខណៈនៃការជ្រះស្អាតគឺមានន័យថាជ្រះស្អាតអំពីហាដាសថូចដោយយុទ្ធសម្បយ៉ាងហើយប្រសិនបើមានហាដាសធំគឺជម្រះសម្អាតវាដោយការមុជទឹកសម្រះសម្អាតនឹងយោងទៅតាមចំណុចទី3មានន័យថាពាក់ព័ន្ធទៅនឹងបុគ្គលដែលវាយិបត្រមុជទឹកហើយគាត់មិនទាន់ទៅមុជទឹកសម្អាតខ្លួនទេនោះគឺមិនអនុញ្ញាតឲ្យគាត់សូត្រកូរ៉ានទេពីព្រោះថាការសូត្រកូរ៉ានរបស់អ្នកដែលមានយុណុបនេះមិនត្រូវបានច្បាប់អនុញ្ញាតទេលុះត្រាតែគាត់ជម្រះសម្អាតសិនណាអញ្ចឹងគឺជម្រះសម្អាតសិនដោយយោងទៅតាមហាឌីសដែលនាំមកដោយសៃណាលីរ៉ាឌីយ៉ាឡោះអានហ៊ូគាត់បាននិយាយថាكان عليه الصلاة والسلام لا يمنعه من قراءة القرآن شيء إلا الجنابة من ذلك رسول الله صلى الله عليه وسلم لوك من بان حام قد أمبي كاسود القرآن دي لوك لين تا بيل دائل من ينوب أن كن نبي يوم محمد صلى الله عليه وسلم حام من آي صوت دي هاي كا حام بقول دائل من ينوبមុននឹងមុជទឹកសម្អាតខ្លួនពីការសូត្រកូរ៉ានគឺជាការជំរុញឲ្យគាត់ប្រញាប់ប្រញាល់ក្នុងការទៅមុជទឹកសម្អាតខ្លួនហើយដើម្បីអីដើម្បីឲ្យវាបាត់អស់នៅអ្វីដែលគេហាមសម្រាប់កូរ៉ានព្រោះយើងដឹងហើយថាកូរ៉ានគឺជាកាឡាមុឡោះជាបន្ទូលរបស់អល់ឡោះណាពោពេញដោយច្បាប់ពោពេញដោយបទបញ្ជាផ្សេងៗអញ្ចឹងត្រូវតែមានការលើកតម្កើងអញ្ចឹងការលើកតម្កើងគឺតល់តែស្អាតចាំប៉ះកូរ៉ានហើយវាតល់តែស្អាតចាំយូសូតអល់កូរ៉ានហើយសម្រាប់អ្នកដែលមិនទាន់មុជទឹកសម្អាតខ្លួនហូគុំដែលតាក់ទងបាញ់មិញនេះគឺរឿងសម្បាយ៉ាងហារ៉ាមមកបើសិនគាត់សម្បាយ៉ាងតវ៉ាហ្វនៅបៃតុលឡាហិលហារ៉មតវ៉ាហ្វជុំវិញកាបាទុបៃតវ៉ាហ្វស៊ុណាតឬក៏តវ៉ាហ្វជាហ្វរឌូពាក់ព័ន្ធនឹងហ្វរឌូពាក់ព័ន្ធនឹងរុកុនអ៊ុមរ៉ះឬក៏រុកុនហាជីជាដើមអានេះដោយដែលយើងបានរំលឹកកន្លងមកហើយចឹងនេះគឺជាប្រការដែលតកតទៅនឹងបញ្ហាអ្នកដែលមានយូនុបហើយមិនទាន់មុជទឹកសម្អាតខ្លួនគឺពាក់ព័ន្ធទៅលើប្រការទាំងអស់នេះអញ្ចឹងចាំបាច់ឲ្យគាត់ត្រូវបញ្ញាបញ្ញាក្នុងការទៅមុជទឹកដើម្បីអីគឺដើម្បីឲ្យជ្រះស្អាតហើយដែលគាត់ចង់ធ្វើអ៊ីបាដតតាមរយៈនៃការចូលលងគួយស្នាក់នៅក្នុងកូរ៉ានក្នុងម៉ាស៊ីតឬក៏សូត្រកូរ៉ានឬក៏ប៉ះពាល់កូរ៉ានឬក៏សូឡាតស៊ុនណាតផ្សេងផ្សេងឬក៏តវ៉ាគឺបានគាត់មិនមានបាបកម្មបើមិនដូច្នោះទេគឺគាត់បានប្រព្រឹត្តនៅទង្វើដែលអ៊ីស្លាមហាមគាត់មិនខាននោះទេហាសាវ៉ាសូឡានប៊ីយានមូហាម៉ាឌីវ៉ាអាឡាអាលីវ៉ាសាប៊ីអ៊ីម៉ៃនសាឡាមូអាឡៃគុំរ៉ាហ្មាតុលឡោះតាឡាវ៉ាបារកាតូ